ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាសថ្ងៃនេះផងដែរឆានែលព័ត៌មានប្រចាំថ្ងៃរបស់នាងខ្ញុំសូមអនុញ្ញាតចូលខ្លួនមកបំរើអារម្មណ៍ប្រិមិត្តពុកម៉ែបងប្អូនជាថ្មីម្ដងទៀតហើយចាគឺតេតងទៅនឹងព័ត៌មានមួយមានចំណងជើងថាអ្នកគ្រូហុងស៊ុយនាលីទីថាឆ្នាំ2026នឹងមានគ្រូរាំងស្ងួតទូទាំងពិភពលោក ចាបងប្អូនជាច្រើនប្រកាសជាបានស្គាល់អ្នកគ្រូហុងស៊ុយនាលីគឺជាសាស្ត្រាចារ្យគ្រូហុងស៊ុយបែបវិទ្យាសាស្ត្រដ៏ល្បីឈ្មោះមួយរូបនៅកម្ពុជាអ្នកគ្រូហុងស៊ុយនាលីបានប្រឡូកចូលវិស័យមើលហុងស៊ុយនេះអរយៈពេលជាច្រើនឆ្នាំមកហើយម្យ៉ាងទៀតក៏មានបងប្អូនប្រជាពលរដ្ឋជាច្រើនគាំទ្រលើស្នាដៃមើលហុងស៊ុយរបស់អ្នកគ្រូចា ដែលឡែកនៅក្នុងគណៈនៃ Facebook របស់អ្នកគ្រូហុងស៊ុយនាលីបានធ្វើការព្យាករណ៍សម្រាប់ឆ្នាំ2026ខាងមុខនេះថាស្ថានភាពពិភពលោកចា៎អ្នកគ្រូបានបង្ហោះសារឲ្យដឹងថាតម្លៃមាសធ្លាក់ចុះហើយយើងអាចទិញក្នុងកំឡុងពេលនេះព្រោះវានឹងហក់ឡើងខ្លាំងវិញចា៎ឡើងខ្លាំងវិញហើយចាំលក់ចេញក្នុងពាក់កណ្ដាលខែមករាដល់ចុងខែមករា ហើយមានតម្លៃឡើងដល់ខែមិនិលតែក្នុងខែមករាតម្លៃមាសល្អជាងគេប្រញាប់លក់ចញ្ចោះកុំទុកលុយកាំងចាកុំទុកលុយកាំងចោលយូសូមជូនពរដល់បងប្អូនទាំងអស់ហេងហេងរកទទួលទានមានបានទាំងអស់គ្នាចាចាស់ដែរនៅក្នុងវីដេអូរបស់អ្នកគ្រូហុងស៊ុយនាលីក៏បានព្យាករណ៍ថានៅក្នុងឆ្នាំ 2026នេះតំណែងតាក់ទងទៅនឹងរបបប្រេនប្រេនរបស់ហៃសូនិងឡើងថ្លៃមាសឡើងថ្លៃខ្លាំងដែលយើងនឹកស្មានមិនដល់អចលនទ្រព្យមានការប្រកួតប្រជែងខ្លាំងតែល្អជាងឆ្នាំ2026រឿងគ្រោះធម្មជាតិហានិភ័យខ្ពស់ឬរំជួយផែនដីផ្ទុះភ្នំភ្លើងប្រទេសខ្លះដូចជាប្រទេសប្រេស៊ីលអាហ្វ្រិកអូស្ត្រាលីជប៉ុនប្រទេស ខាងត្បូងនៃប្រទេសអាមេរិកចាគ្រោះរាំងស្ងួតទូទាំងពិភពលោកសត្វល្អិតកាត់ដំណាំសត្វល្អិតមានដូចជាសត្វកណ្ដូបចាអញ្ចឹងតេតងនឹងអត្ថបទព័ត៌មានដែលនាងខ្ញុំបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹង រាល់កំហុសខុសឆ្គងចាសសូមខន្តីអធិស្ឋានហើយជាចុងបញ្ចប់សូមបងប្អូនកុំភ្លេចជួយចុច Subscribe និងសញ្ញារូបកណ្ដឹងឲ្យ Channel នេះខ្ញុំម្នាក់មួយផងចាដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសសូមអរគុណសូមគោរពលា